ការសមាជិកភាពណាតូរបស់ស៊ុយអែតជួបភាររអូលក្រៅទូគីប៉ាឌេសែននាយករដ្ឋមន្ត្រីស៊ុយអែតលោកស្រីម៉ាដាឡេណាអេនដឺសុនបាននិយាយកាលពីថ្ងៃច័ន្ទថាប្រទេសស៊ុយអែតនឹងដាក់ពាក្យសុំចូលជាសមាជិកអង្គការណាតូជាផ្លូវការនៅប្រហែលថ្ងៃខាងមុខប៉ុន្តែដំណើរការចូលជាសមាជិករបស់ខ្លួន នឹងប្រទេសហ្វាងឡងបានជួបទៅនឹងភៀប្រអរអ៊ូលនៅពេលដែលសមាជិក NATO មួយទៀតតូគីបានលើកឡើងថាខ្លួននឹងមិនយល់ព្រមទៅលើការស្នើសុំរបស់ប្រទេសទាំងពីរនោះទេប្រទេសស៊ុយអែតនិងហ្វាងឡងត្រូវការឯកភាពពីសមាជិកទាំង30របស់ NATO ដើម្បីអនុម័តពាក្យសុំរបស់ពួកគេដំណើរការផ្ដោតសេចក្តីបណ្ដឹងត្រូវបានគេរំពឹងថានឹងចំណាយពេលដល់ទៅ1ឆ្នាំប៉ុន្តែការចុំទួសរបស់ប្រទេសតូគីអាចនឹងបន្តទៅយូរជាងនេះនៅក្នុងសន្និសីទសារព័ត៌មានមួយប្រធានាធិបតីតូគី លោក Tayyip Erdogan បានលើកឡើងថាប្រទេសអ៊ែតនឹងຝັງឡង់មិនចាំបាច់បញ្ជូនគណៈប្រតិភូទៅទីក្រុងអង្ការ៉ាដើម្បីបញ្ចុះបញ្ចូលទូគីឲ្យគ្រប់គ្រងចំពោះការស្នើសុំរបស់ពួកគេនោះទេលោក Erdogan បានមានប្រសាសន៍ថាប្រទេសទាំងពីរមិនមានភាពច្បាស់លាស់និងប ਾਕ ចំហចំពោះអង្ការភេរវៈក៏ដែរតែយើងអាចទុកចិត្តពួកគេដោយរបៀបណាលោកបានហៅប្រទេសអ៊ែតថាជាកន្លែងបង្កើតអង្ការភេរវៈជន់និងមានភេរវៈជន់ក្នុងសាភីការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែន បានធ្វើឲ្យមានភាពរង្គោះរង្គើដល់រចនាសម្ព័ន្ធសន្តិសុខរបស់អរ៉ុបនិងបានបង្ខំឲ្យសុយអែតនៅຝង់ឡង់ជ្រើសរើសភៀកគីក្រៅពីការមិនចូលរួមជាសម្ព័ន្ធភាព NATO ដែលដឹកនាំដោយសហរដ្ឋអាមេរិកក្នុងអំឡុងសង្គ្រាមត្រជាក់រដ្ឋាភិបាលសង្គមប្រជាធិបតេយ្យរបស់ប្រទេសសុយអែតមានការព្រួយបារម្ភថាប្រទេសនេះនឹងងีរងគ្រោះខណៈពេលដែលពាក្យសុំរបស់ខ្លួនត្រូវបានពិចារណានិងសង្ឃឹមថា ដំណើរការផ្ដោសជាចបានអាចនឹងត្រូវបានបញ្ចប់យ៉ាងឆាប់រហ័សប៉ុន្តែការជំទាស់របស់ទូគីដែល மே ដឹកនាំអង្គការ NATO ក្រន់តែគថានឹងធ្វើឲ្យមានការពន្យាពេលយូរប្រែคล้ายជាឧបសគ្ដ៏ធ្ងន់ធ្ងរមួយយ៉ាងណា្មិញអ្នកនាំពាក្យរបស់រដ្ឋមន្ត្រីការបរទេសស៊ុយអែតលោកស្រីអានលីនបានបដិសេធមិនធ្វើការអត្ថាធិប្បាយនោះទេ